ើទាំងយំមនុស្ស11នាក់មានអាការៈក្អួតចង្អោររាករូសខណៈអាជ្ញាធរដាក់ការសង្ស័យលើការទទួលទាននំបញ្ចុកប្រិមត្តទូរទស្សនិកជនមានសេចក្តីរាយការណ៍ថាកាលពីវេលាម៉ោង 00:30 នាទីរំលងអាធ្រានឈានចូលថ្ងៃទី19ខែមេសាឆ្នាំ2024នេះមនុស្សប្រុសស្រីប្រមាណ11នាក់ត្រូវបានរថយន្តសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យបង្អែកស្រុកសម្បូរដឹកយកទៅសង្គ្រោះអាយុជីវិនក្រោយពីពួកគេមានអាការៈក្អួតចង្អោរនិងរាករូសខណៈអាជ្ញាធរដាក់ការសង្ស័យលើការទទួលទាននំបញ្ចុកដែលបន្ថែមដោយបន្លែឆៅយោងតាមសេចក្តីរាយការណ៍ពីភ្នាក់ងារ SBM News ដែលទទួលបានព័ត៌មានពីលោកវេជ្ជបណ្ឌិតផាតូឡាប្រធានមន្ទីរពេទ្យបង្អែកស្រុកសម្បូរបានឲ្យដឹងនៅព្រឹកថ្ងៃទី19ខែមេសានេះថាអាការៈរបស់ប្រជាពលរដ្ឋទាំង11នាក់បានវិលមករកភាពប្រសើរឡើងវិញហើយបន្ទាប់ពីក្រុមគ្រូពេទ្យព្យាបាលអស់រយៈពេលជាច្រើនម៉ោងមកនោះប៉ុន្តែទោះជាយ៉ាងណាក្រុមគ្រូពេទ្យនៅមិនទាន់ដឹងថាករណីខាងលើនេះពុលចំណីអាហារឬមកពីមូលហេតុអ្វីឲ្យពិតប្រាកដនៅឡើយទេដោយត្រូវរង់ចាំលទ្ធផលធ្វើតេស្តពីសំណាក់ក្រុមគ្រូពេទ្យជំនាញសិនលោកវេជ្ជបណ្ឌិតបន្តថាចំពោះអាការៈដែលជាមូលហេតុនៃការបញ្ជូនពួកគាត់មកកាន់មន្ទីរពេទ្យគឺដោយសារតែពួកគាត់ខ្លះក្អួតចង្អោរខ្លះរាកនិងគាត់ជួនប្រមាណថ្ងៃនេះអាកាសធាតុមានកម្ដៅកើនឡើងខ្លាំងផងក៏អាចជាផ្នែកមួយធ្វើឲ្យសុខភាពពួកគាត់ជួបបញ្ហាដែរប៉ុន្តែទាំងនេះគ្រាន់តែការសន្និដ្ឋានមួយផ្នែករបស់ក្រុមគ្រូពេទ្យប៉ុណ្ណោះពុំមែនជាលទ្ធផលជាក់ស្ដែងទេចំណែកលោកកុងមេតាអភិបាលស្រុកសម្បូរបានឲ្យដឹងថាបើតាមសេចក្តីរាយការណ៍ពីអាជ្ញាធរពោះនិងមន្ត្រីអធិការស្រុកប្រជាពលរដ្ឋដែលទទួលគ្រោះទាំង6នោះជាស្ត្រីរួមមានទី1ឈ្មោះរីស្រីទុំអាយុ23ឆ្នាំទី2រីសុខៃអាយុ10ឆ្នាំទី3ឧសុខេងអាយុ44ឆ្នាំទី4រីសុខៃអាយុ7ឆ្នាំទី5ថាជីតាអាយុ4ឆ្នាំទី6ឈឿនស្រីយុនអាយុ11ឆ្នាំចំណែកជនរងគ្រោះជាបរិសមានទី7ឈ្មោះកុយរ៉ាអាយុ50ឆ្នាំទី8ឈ្មោះឈឿនឆាលីអាយុ14ឆ្នាំទី9ឈ្មោះស្រីមឿនអាយុ49ឆ្នាំទី10ឈ្មោះសែមឈុនអាយុ33ឆ្នាំនិងទី11ឈ្មោះថាឆៃអាយុ16ឆ្នាំអ្នកទាំង11ខាងលើនេះបើតាមព័ត៌មានបឋមពីប្រជាពលរដ្ឋនោះនៅក្បែរខាងគឺពួកគាត់បានទិញនំបញ្ចុកដែលលក់នៅក្នុងភូមិយកមកពិសាកាលពីល្ងាចលុះយប់ឡើងស្រាប់តែកើតអាការៈក្អួតចង្អោររាករូសបែបនេះតែម្ដងយ៉ាងណាអាជ្ញាធរសមត្ថកិច្ចកំពុងសិក្សាស្រាវជ្រាវលើករណីខាងលើនេះបន្តហើយដែរ